គេធ្វើឲ្យសោកកម្រើកអើយ កុំអាចទៅ ពាល់ផត់បាត់ស្មារតីភ្នែកធ្លាក់បបោមាត់ប្រេះធាតត្រជាក់ខ្លួនរឹងតែបានជួបខ្ញុំជីវិតរបស់គាត់មិនទាន់អស់ទេខ្ញុំអាចជួយបាន លោកធ្វើឲ្យលោកតាខ្ញុំ ខ្ញុំប្រាប់ឲ្យថាគាត់មិនទាន់ស្លាប់ទេខ្ញុំអាចជួយបាន លោកជួយលោកតាខ្ញុំបានមែនទេ ចូលមកគូនដាឲ្យឈួតហើយមែនទេបើជាសម្ដីឲ្យឈួតចង្រៃម្នាក់នេះហីឲ្យគេប៉ះសាកសពរបស់លោកម្ចាស់នេះជាភាពអាម៉ាស់ខ្លាំងណាស់នេះគ្រួសាររបស់យើងយល់ទេ មែនហើយបងស្រីពួកយើងមិនអាចព្យាបាលផ្ដេសផ្ដាស់ទេកុំឲ្យជនបោះប្រាស់នេះមកប៉ះពាល់លោកតាអីលើលោកនេះគ្មានរឿងស្លាប់ហើយរស់ឡើងវិញបាននោះទេសូមឆ្លើយនឹងខ្ញុំមក អាចជួយបាន បានលោកអាចជួយលោកតាខ្ញុំបានទ្រព្យសម្បត្តិកក្កដាគ្រួសារណូដាឲ្យលោកយកតាមចិត្ត ចូលមកកូនដាឲ្យហ៊ានជិនក្បត់គ្រួសារណូដាដូចជាឯងនេះយើងអនុញ្ញាតឲ្យឯងទេហ៎ លទ្ធផលគ្រប់យ៉ាងតកមកណូដាខ្ញុំរាប់រងម្នាក់ឯងខ្ញុំសូមវល់លោកជួយលោកតាខ្ញុំផងពឹងពាក់ហើយបានមិនមែនលោកពូទីពីរមានចេតនាលេងល្បិចរារាំងបងស្រីកាន់តំណែងពួកឯងគឺសំតែស្លាប់ យកថ្លៃព្យាបាលសិនសឹមព្យាបាលនេះជាច្បាប់ទម្លាប់របស់ពួកខ្ញុំណាហ៎ បានតាតែបើជួយមិនរកខ្ញុំធ្វើឲ្យពួកលោកស្នេហ៍ត្រូវតែមកដល់ផែនដីនេះ បាយហូចជាចប់ឲ្យព្រាមេសិនជាកំណត់ទីប្រចាំមកចូលទីជីគាត់ចាក់ចូលដើមទ្រូងសៅគាត់យើងនឹងជាភ្លើងសបីម៉ាយជាចំហាយដីយំឈានទំនុះយើងវិញឡៅកងផ្ដុំពលិស័ក្តិសិទ្ធ យ៉ាងម៉េចហើយ រៀបពិបាកបន្តិចហើយ នៅមានវិធីអីទេ នៅខ្វះធាតុមួយមុខទៀតរន្ទះចេញសារស្មារតីខ្លាំងក្លាទីនេះក្នុងពេលមួយយាមទៀតគឺច្បាស់ជាមានភ្លៀងរន្ទះដល់ពេលនោះជាពេលដែលប្រលឹងលោកតានាងមកវិញហើយ ហូចចិត្តខ្លាំងណាស់បងស្រីគេនៅប្រាទ្រឹស្ដីព្រះសន្ធឹកមកបោកបងបងភ្ញាក់ខ្លួនទៅ ពួកឯងមើលព្យាករណ៍អាកាសធាតុរួចហើយមែនទេហ៎លើនោះសរសេរច្បាស់ថាបើមកក្រោយទៀតមានផ្គររន្ទះជាមិនខាននោះទេ ដាក់លុយចុះកុំឲ្យខ្ញុំខិតពួកលោកទៀតមិនអញ្ចឹង ថ្លៃពិនិត្យដែលអ៊ូមីងខ្ញុំទទួលនោះគឺបញ្ជីស្ដេចខ្មោចហ៊ានលេងយកលុយគ្រួសារដូដាផងឯងត្រូវតែស្លាប់ហើយរន្ទះវិហារស្ដាប់បញ្ជីយើងអនុភាពមេឃាទាញយកឲ្យបញ្ជុល តាចាស់នេះមានប្រតិកម្មសោះយ៉ាងចឹងអើយចប់ហើយចប់ហើយចប់ហើយអាឡូមានតម្រៃគួយឈិនហើយនៅសមាគមវិទ្យាសាស្ត្រពងជីដឹងហើយទៅយើងដល់សិនលូសាណូដាសម្រាប់មនុស្សថោកទាបដូចជាឯងនេះចង់មកគឺមកចង់ទៅគឺទៅមែនទេเอาសម្រាប់ពួកគេទៅសម្រាប់ពួកគេទាំងអស់ភ្លាមទៅ ដល់ដឹកចាននោះឯណោះអើបងមីអញណារពាក់ទៅត្រូវជឿលើវិទ្យាសាស្ត្រមកគេទេអាណែបងណែហើយអាយ៉ា អើយអើអើយអើយអើយជុំខ្មោចហើយក្រៃព្យាករអាកាសធាតុថាបបោក្រោយទឹកមានរន្ទះនោះអីមិនក៏កើតឡើងមុនពេលឲ្យព្រះហើយខ្ញុំហ៊ានជឿលើផ្នែកខ្លួនឯងតទៅទៀតទេនេះ លោកតាលោកតារស់ឡើងវិញហើយឯងមិនក៏លោកតាគ្មានសតិដូចមនុស្សរុក្ខជាតិប្រាកម្លាំងក្រុមគ្រួសារទាំងអស់មិនប្រកាន់អំឡៃអ្វីរកគ្រូពេទ្យចិនម្នាក់មិញនេះឲ្យឃើញពេលនេះឥឡូវនេះជួយកូនស្រីខ្ញុំផងជួយកូនស្រីខ្ញុំផងសូមវជួយកូនស្រីខ្ញុំផងសូមវសូមវជួយកូនស្រីខ្ញុំផងទៅអ្នកនាងជួយកូនខ្ញុំផងចឹងអត់ឲ្យកូនស្រីនាងសូមកាត់ចោលទៅវិធីថោកទាបនេះក៏គ្មានតម្លៃដែរទេទេជួយកូនស្រីខ្ញុំផងខ្ញុំសូមវជួយនាងផងទៅនៅក្នុងផ្នែកខ្ញុំជីវិតនាងក៏គ្មានតម្លៃដែរសន្សំបងខ្លះទៅអ្នកនាងខំស៊ូលោកម្ចាស់ហុងជីចាំអ្នកនាងនៅខាងលើហើយអ្នកនាងឡើងទៅទៅកុំឲ្យសម្រាមទាំងនេះប្រឡាក់ចូលផ្នែកអ្នកនាងអីជួយកូនខ្ញុំផងជួយកូនស្រីខ្ញុំផងខ្ញុំសូមវជួយកូនខ្ញុំផងទៅបើមិនព្យាបាលទៀតនឹងរលួយហើយសូមជួយកូនខ្ញុំផងទៅលោកម្ចាស់ហុងជីជួយកូនខ្ញុំផងនាងស្រាប់ឲ្យលោកម្ចាស់ហុងជីជួយទេគេថាគាត់អាចស្លាប់ហើយរស់ឡើងវិញខ្ញុំសូមវពួកនាងបើយកឆ្អឹងតែគ្រួសារនាងទៅលក់ក៏ប្រមូលលុយមិនគ្រប់ផងបើតាំងទៀមទៀតវាយនាងឲ្យបាក់ជើងបោះចេញទៅក្រៅទេសូមវសូមវស្រីល្ងងខ្លៅទុកមកឲ្យហើយមិនដឹងទៀតកុំវាយម៉ាក់ខ្ញុំ ធ្វើបាបគេពេកហើយ ខ្ញុំសូមវសូមជួយកូនស្រីខ្ញុំផងទៅចង់ស្លាប់ទេ អើយជើងស្អាតយ៉ាងនេះប្រើសម្រាប់តតគេនោះពិតជាគួរស្ដាយណា ដល់កៅស្អុយមកពីណាប្រាសម្រាប់តតគេគួរស្ដាយពេកទេដល់ អាយ៉ាណែអេស្រោមជើងរបស់នាងគុណភាពមិនសូវល្អទេអាយ៉ាចាំពេលយើងទៅវិញនោះទិញពីបេគួរឲ្យនាងចុះ ពួកឯងអូខេចេញក្រៅឆាប់ភ្លាម បាទ អ្នកនាងខូចចាសូមទុកមកគ្រួសារសួរពួកខ្ញុំទុកឲ្យខ្ញុំដោះស្រាយ អ្នកនាងធំស៊ូទម្លាប់របស់ពួកខ្ញុំនោះអ្នកនាងប្រហែលជាដឹងច្បាស់ហើយណា នៅក្នុងកាតនេះមានថ្លៃព្យាបាលគ្រប់គ្រាន់ហើយឥឡូវអាចចាប់ផ្ដើមបានហើយនៅ សូមអ្នកនាងស៊ូប្រាប់ពីអាការៈជំងឺមួយផ្លែភ្លាមមកត្រូវចាំទុកកុំលាក់បាំងការលាក់បាំងណាមួយគឺសិតតែគ្មានទំនួលខុសត្រូវចំពោះជំងឺរបស់នាងសម្រាប់ខ្ញុំនោះទេវាគ្មានអាកំបាំងអ្វីឡើយណា ខ្ញុំតែពិនិត្យនៅក្រុមមន្ទីរពេទ្យហើយគ្រប់យ៉ាងធម្មតាប៉ុន្តែរាល់យប់ម៉ោង9មិនថាខ្ញុំនៅឯណាទេកំពុងធ្វើអីតែតែសន្លប់គ្មានប្រផ្នូលអីសោះម្យ៉ាងទៀតខ្ញុំគិតថាវាចម្លែកខ្លាំងណាស់គឺឃើញយល់សប្តិឃើញដដែលដដែល យល់សពហ៎យល់សពឃើញស្អីទៅអ្នកនាងប្រាប់ខ្ញុំមកមិនអីទេ រួមរះយល់សប្តិឃើញរួមរះដូចគ្នារាល់កូនស្រីអញមិនអីទេខ្ញុំមិនអីទេពួកខ្ញុំមិនអាចព្យាបាលទេម៉ាក់លោកចង់ធ្វើអី របួសអាចធ្ងន់ធ្ងរដល់ម្លឹងផង ពួកលោកចាប់ផ្ដាស់នៅទីនេះទៀតទៅ អ្នកណាប្រេបដាស់នោះម្ល៉េះខ្ញុំគឺជាប្រេតទេវតាណាកំពុងព្យាបាលជាងឲ្យក្មេងស្រីនេះទេ ពេទ្យទេវតាផងហីគ្រាន់តែឃើញថាជនបោកប្រាស់ពួកនាងកុំឲ្យគេបោកបានពេទ្យទេវតាវ័យក្មេងអញ្ចឹងមកពីណាគេបោកក៏មិនចំណេញដែរជាងក្មេងស្រីនេះខូចតាំងពីកំណើតទេវតាក៏ព្យាបាលមិនជាមកធ្វើបាបមនុស្សគួរអាណិតនៅទីនេះទៀតគ្រួសារស៊ូពួកខ្ញុំមិនដឹកលែកដាច់ខាត ហើយអាគ្រួសារស៊ូមែនទេក្រុមគ្រួសារជនជាតិចិនធំជាងគេនៅទីក្រុង Manchester សបកក្រៅគ្រួសារស៊ូនោះរៀបរយរំទំឡោខ្លាំងណាស់ប៉ុន្តែមាត់របស់នាងដូចជាបានហូបម្សៅយ៉ាងចឹងជះជ័យដងខ្លួនដល់ល្អយ៉ាងនេះផងហ៎ មនុស្សពីល ដោះចង់ខ្ចីពីកំណើតជើងខ្មោច លែងកូនស្រីខ្ញុំទៅម៉ាក់ម៉ាក់ចោលមកទៀតលែងគេទៅ ស្រីស្អាតអង្កែបក្នុងដងដូចចពូនាងចាំមើលអាពូទៅហែទៅណា មិនកន់ចឹងរាងកាយមិនស្ដាប់បញ្ជាទាំងស្រុងប្រើកម្លាំងក៏មិនបាន ញីឈ្មោះមិនច្រាគ្នាសរសៃអាក្រក់តោងទៀតចារន់សន្ទះឈាមកគ្មានឱកាសរស់រានទេប្រាក់ក្បួនតម្រង់ឆ្អឹងឲ្យត្រង់ស្មើល្អឡើងវិញ សម្ដេចបោកគេចាំមើលឯងអាចលេងល្បិចអីចេញមកទៀត ចារន់ដើរ ឈប់ភ្លាម ឈាមរត់អត់ជំងឺ ព្រះប្រហារឯងនេះឯងធ្វើឲ្យកូនស្រីខ្ញុំយ៉ាងម៉េចហើយខ្ញុំភ្នោជាមួយឯងហើយមន្ទីរពេទ្យទាំងអស់វិហារអ្នកខ្លាំងទៅរកអស់ហើយគ្មានវិធីសោះលើថាពេទ្យទេវតាហុងជីធ្លាប់ព្យាបាលជំងឺចំណាយស្តៀងនេះសូមជួយសង្គ្រោះផង ជំងឺមានច្រើនមុខចម្លែកព្រោះមនុស្សអ្នកនាងធំសួរមកឲ្យខ្ញុំពិនិត្យឲ្យនាងកាន់តែជ្រៅទៅណាអ្នកនាងធំសួរជីបចោអត់ផ្លាយទេឬគល់នៃបញ្ហាគឺក្នុងសម្បិនរួមរយៈដែលស៊ីដល់ឆ្អឹងមិនចាំបាច់យកខ្សែព្យាបាលទេខំថែសារពេលវេលាកូនស្រីរបស់នាងទៅបានហើយ ឯងឆាប់ចុះភ្លាមឯងទៅមិនបានទេគេតកសម្រាប់មនុស្សឯងនេះខ្ញុំបដូរជាមួយឯងហើយម៉ាក់ម៉ាក់មិនអាចទេនេះម៉ាក់មិនអាចទេច្បាស់ជាមិនអាចទេច្បាស់ជាវិធីបំផុតភ្នែកវិធីបំផុតភ្នែកវិជាទុច្ចរិតនេះជើងជើងរបស់ឯង ថានេះគឺជាកែបក្នុងដងនាងនឹងជឿទៀតហ៎ហ៎នេះគឺជាពូថែតពួកខ្ញុំជាពូថែតណា ម្ចាស់ផ្ទះពេទ្យហុងជីប្រាប់ឲ្យថាព្យាបាលមិនកើតទេពេលនេះត្រូវគេជន់កែងប៉ះពាល់ដល់កិត្តិយសសមាគមពេទ្យហើយខ្ញុំមិនអាចទ្រាំឲ្យរឿងប៉ះពាល់ដល់កិត្តិយសពេទ្យកើតឡើងទេពេទ្យទេវតាព្រះរស់ម៉ាក់អរគុណលោកហើយអរគុណដែលបានជួយកូនស្រីខ្ញុំ ក្រឡាំមកជាខ្មោចពីកំណត់អាចបំបត្តិបានតែមិនអាចប្រឆាំងវាសនាបានពេលទៅវិញបិទងួចឲ្យចិត្តក្រោយពេលថ្ងៃនេះកុំចេញពីផ្ទះមានរឿងខ្លះឆាប់ផ្ដាយផ្ដាំឲ្យបានច្បាស់ល្អជាង លោកបានជួយកូនស្រីខ្ញុំខ្ញុំអរគុណលោកណាស់ប៉ុន្តែហេតុអីលោកត្រូវដាក់បណ្ដាសាពួកខ្ញុំ ពេលគេកើតមកគេយំភ្លាមឲ្យពុកគេស្លាប់តៃហោពិតមែនឬទេមិនសល់សាសសោះ លោកកុហកលោកប៉ាខ្ញុំគ្រាន់តែទៅធ្វើការនៅកន្លែងឆ្ងាយគាត់គ្រាន់តែមិនមកវិញប៉ុណ្ណោះលោកកុហកលោកកុហកម៉ាក់តែយើងអរគុណដែលលោកជួយកូនស្រីខ្ញុំ តែយើងផាក់ជើ ចប់ភ្លាមលើលោកនេះគ្មានវិជាពេទ្យណាពូកែជាងវិជាពេទ្យលោកម្ចាស់ហួងជីទេកំចាត់ពួកគេមិនគិតពីលទ្ធផលណាទេ អ្នកនាងធំស៊ូឲ្យខ្ញុំមើលចំណងជើងជាគេនៅក្នុងចិត្តរបស់នាងទៅប្រសើរណាស់ ពិតជាស្រីស្អាតដែរគេមែនហើយចាប់ពីពេលនេះតទៅជារបស់យើងហើយឯងចូលឡើងមកគឺអីអឺ ធានអ៊ី ឯងជាស្អីដែរហ៊ានចង់បានរបស់យើងផងហ៎ពួកអត់បានការថ្ងៃនេះពួកឯងកំចំរស់រៀនចាក់ចែងអីហ៎ម្ចាស់ផ្ទះពេទ្យម្ចាស់ផ្ទះពេទ្យលោកម្ចាស់ហុងជីលោកម្ចាស់ហុងជីគឺឯងហ៎ឯងសំតែស្លាប់ខ្ញុំប្រមាថមើលស្រាលលោកហេតុអីលោកនៅជួយខ្ញុំទៀត វាសនាល្អមិនល្អមិនមែនកំណត់អត្តន័យទេសមនឹងថែរក្សាទាំងអស់ ពួកឯងសំតែស្លាប់មកជុលមាសឆ្លងគ្រោះឯងជាអ្នកគ្រួសារអ៊ូឯង ឈាមត្រូវតែសមដោយឈាម អញ្ចឹងយើងចាំមើលអាល្អិតដូចឯងតើឯងនេះមានសមត្ថភាពប៉ុណ្ណាទៅវិជា5មុខឯងចេះប្រហែលមុខ វិជាតែប្រាប់គេមានគ្រប់យ៉ាងទាំងអស់ជ្រាលជ្រៅធំធេងអ្នកមានទេពកោសល្យជាច្រើនខំប្រឹងហាត់មួយជីវិតក៏ពិបាកយល់ពីគ្រឹះរបស់វាដែរ មិនអញ្ចឹងដែរតាមយើងយើងអាចផ្ដល់កម្លាំងដល់មហិមាឲ្យទៅឯងធ្វើឲ្យឯងឈានដល់កម្រិតដែលបុព្វបុរសក៏មិនអាចឈានដល់បាក់ចិត្តគំនិតឯងទទួលយកយើងខ្លាចជាគ្រប់យ៉ាងរបស់យើង យើងភ្លេចប្រាប់នាងទៅហើយវិជាទាំង5នេះយើងចេះតាំងពីយូរណាស់មកហើយ ខ្ញុំមិនអាចសម្លាប់មនុស្សមិននេះខ្ញុំត្រូវផ្សែងសណ្ដំគឺលោកធ្វើឲ្យខ្ញុំដឹងខ្លួនវិញលោកខ្ចីដៃខ្ញុំសម្រាប់ហុងជីធ្វើឲ្យខ្ញុំមិនបានការព្យាបាលលោកសម្ដៅមករកគ្រួសារស៊ូខ្ញុំព្រមានលោកដកកំណត់អាក្រក់របស់លោកវិញទៅមិនអញ្ចឹងទេលទ្ធផលលោកសង្វេគជាងហុងជីទៅទៀត ស៊ូវ៉ាន់ត្រូវវិជាឃុំក្រងចិត្តរបស់គួយឈិនឲ្យតែរកស៊ូវ៉ាន់ឃើញនោះនឹងមានតម្លៃរបស់គួយឈិនហើយគួយឈិនពូកែដល់ម្លឹងផងហ៎គួយឈិនធ្លាប់មានសមត្ថភាពមិនធម្មតាជាអ្នកស្នងតំណែងវិជាគ្រូដែលលោកតាចាត់តាំងហើយមហិច្ឆតាលោភលន់ភ្លេចពេលលោកតាសមាធិគេលួចវាយលោកតានិងលោកគ្រូពូរបួសធ្ងន់ធ្ងរហើយនោះបងស្រីខ្ញុំទៅបាត់ទៀតថែមទាំងលួចយកសៀវភៅហាមគាត់របស់គ្រូសាអ៊ូបាច់ស្ដាច់ខ្មោចទាំង10ទៀតបើសិនជាចេះក៏បាច់ទាំង10នោះប្រកាសជាអាចអុកលុកដល់ក្រវិញបានហើយវិញអើសម្អាតសមាជិកបាត់សម្រាប់ម្នាក់នឹងជាបេសកកម្មធំរបស់ឯងហើយ លោកតាចាសូមស្បត់ថាច្បាស់ជាសម្រាប់គួយឈិនឲ្យបានបងមីងអញ្ចឹងតទៅទៀតនោះពួកយើងត្រូវធ្វើអ្វីទៅទៅគ្រួសារសិនមែនទេឥឡូវសុវណ្ណមានការចុចច្រឡំលើពួកយើងហើយបើបញ្ញាប់ទៅរកគេនោះផ្ទុយទៅវិញដូចជាចាញ់ប្រៀបគេយ៉ាងអញ្ចឹងចាំគេមករកពួកយើងទៅបានហើយ ឈប់សិនខ្ញុំហុយចាំមុននេះខុសឆ្គងចំពោះលោកលោកមានចិត្តមេត្តាជួយខ្ញុំខ្ញុំកាត់សរសើរលោកណាស់សូមលោកអភ័យទោសឲ្យខ្ញុំមុននេះដែលខ្ញុំគ្មានសុជីវធម៌សូមទោសផង រវាងពួកយើងគ្មានអ្វីត្រូវគុំគួនគ្នាទេក្រោកឡើងក្រោកឡើងមកមក សមាគមពេទ្យហុងជីត្បិតតែមានឈ្មោះល្បីតែក៏មានបញ្ហាច្រើនដែរខុសឆ្គងលើគេតែងទួចលោកម្ចាស់ពេទ្យស្លាប់ហើយខ្លាចតែច្បាស់ជាត្រូវគេនាំគ្នាវាយប្រហារសូមលោកធ្វើជាម្ចាស់ផ្ទះពេទ្យទៅសូមវល់លោក គំនិតរបស់នាងគិតចេញមកគឺច្បាស់កន្លែងចង់ប្រើប្រាស់ខ្ញុំមកបាំងពាំងជួបភ្លៀងពីមុនឲ្យនាងមែនទេ ខ្ញុំសុខចិត្តបំរើហួសេបំរើលោកសូមលោកអាណិតមេត្តាផង ខ្ញុំចង់បើកផ្ទះពេទ្យយូរណាស់មកហើយជួយសង្គ្រោះជីវិតមនុស្សមានស្ថាននិងឥទ្ធិពលនៅទីនេះគ្រាន់បានណាអញ្ចឹងខ្ញុំទទួលហេតុផលនេះចុះបានជាគ្រប់ខ្ញុំជាម្ចាស់អញ្ចឹងត្រូវស្ដាប់តាមទម្លាប់ខ្ញុំហើយ សមាគមពេទ្យហុងជីគ្រប់គ្នាស្ដាប់តាមបញ្ជាលោកទាំងអស់មិនថាជាច្បាប់ទម្លាប់អីទេពួកខ្ញុំគោរពតាមលោកទាំងអស់ ទី1មនុស្សគ្មានខ្ពស់គ្មានទាបថ្លៃថោកមានតែបែងចែកស្លូតត្រង់តែប៉ុណ្ណោះទី2បោះបង់វិជាអំពើទុច្ចរិតដែលធ្វើឲ្យគេអន្តរាយ ចា អាមកមកឆាប់ក្រោកឡើងក្រោកឡើងមកឆាប់ឡើងក្រោកឡើង សូមលោកដូរឈ្មោះឲ្យផ្ទះពេទ្យនៃសមាគមពេទ្យផង ផ្ទះពេទ្យចិនជនជាតិចិនកំពូលនិន្ចាដ៏អស្ចារ្យយើងឲ្យ30លានសម្រាប់មនុស្សម្នាក់ឲ្យយើងយើងសម្រាប់មនុស្សត្រូវការតែមួយកម្រិតទេជនជាតិចិនមិនដាក់ឈ្មោះថាអ៊ូមីងយើងចង់ឲ្យលោកសម្រាប់គេដោយវិធីខុសខើបំផុតកាត់ផ្ដាច់ក្បាលរបស់គេហើយបន្ទាប់មកនិយាយជាមួយយើងលើប្រាប់ពាក្យគេទៅស្លាប់កុំសម្រាប់ខ្ញុំកុំសម្រាប់ខ្ញុំអីលោកនិយាយ30ពីហើយហើយចង់រស់ហើយលុយ300លានមកបាទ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  អីយ៉ាពិតជាពូននិនចាគួរព្រឺព្រួចពិតជាព្រឺព្រួចមែនហើយខ្ញុំអខំជប់សញ្ញាគ្រប់គ្រងចិត្តដែលគួយឈិនដាំនៅក្នុងខ្លួនរបស់ស៊ូវ៉ាន់គេច្បាស់ជាមានអារម្មណ៍ហ្នឹងច្បាស់ជាមិនឈប់តែងាយនោះទេនេះជាឱកាសល្អបញ្ឆោតពោះចេញពីរុនហើយ លោកអើខ្ញុំបំរើលោកងូតទឹកទៅណាលោក មិនចាំបាច់ទេនេះចេញទៅតែនឹងការធ្វើអី បានជាខ្ញុំកំណត់យកលោកធ្វើជាម្ចាស់អញ្ចឹងជាមនុស្សរបស់លោកហើយខ្លួនរបស់ខ្ញុំចិត្តរបស់ខ្ញុំយល់ព្រមប្រគល់ឲ្យលោកទាំងអស់សូមលោកអាណិតស្រឡាញ់ដៃរបស់ខ្ញុំដៃរបស់ខ្ញុំស្ពឹកអស់ហើយ មិនបាច់ធ្វើអញ្ចឹងទេខិតខំបម្រើខាងជើរៀបចំផ្ទះពេទ្យចិនឲ្យបានល្អជាទូទីរបស់នេះ លោកដូចអ្នកទេពចក្រវាលខ្ញុំដឹងខ្លួនថាសម្រាប់ខ្ញុំធម្មតាមិនសមនឹងលោកទេខ្ញុំមិនហ៊ានទៀមទៀតឋានៈអីទេសូមតែតាមបំរើលោកឆ្វេងស្ដាំជារៀងរាល់ថ្ងៃជាទាសេកបំរើ មានចំហាយពិឃាតស្របតាមខ្ញុំបញ្ឆោតឃាតករឲ្យចេញ បានជាសម្ដែងល្ខោនអញ្ចឹងត្រូវដូចមែនទេត្រូវអត់ ស្លាប់ក្នុងកម្មតណ្ហាចាត់ទុកថាចំណេញដល់ឯងហើយផ្ទះដល់អាគី នេះនេះ ដំបងលបងការមកជាប់មកធ្វើឃាតគ្រួសារណូដាពូនាងស្នេហ៍ល្អខ្លាំង អត់ទេខ្ញុំអត់ទេខ្ញុំហ៊ានស្បាច់ចំពោះមេឃរឿងនេះអត់ពាក់ព័ន្ធនឹងខ្ញុំឡើយ ខ្ញុំដាំចូលខំផលិតក្នុងខ្លួននាងហើយនៅក្រៅមេឃនេះអ្នកដែលអាចដាំចូលនេះបានគឺមានតែណាអ្នកព្យាបាលមានចិត្តមេត្តាតែនេះជាជនជាតិផ្សេងខ្ញុំប្រើវិជាហាមឃាត់គ្រប់គ្រងចិត្តនេះបង្កគ្រោះគឺត្រូវតែស្លាប់ ព្រះនាងទី2កុមារជីណូដាបង្ខំឲ្យខ្ញុំតាក់លោកអ៊ូមីងនិងចាក់កំពូលនិនចាលួចធ្វើឃាតគេចុងក្រោយបើជាត្រូវគេសម្លាប់វិញកំពូលនិនចាសម្លាប់គេមិនបានទេថាតែគេសម្លាប់វិញហ៎ចាមិនអាចទេឯងកុហកយើងមិនហ៊ានទេខ្ញុំចាំមិនហ៊ានកុហកបន្តិចណាឡើយពេលនេះលោកអ៊ូមីងបានចូលមន្ទីរផ្ទះពេទ្យសូមព្រះនាងទី2មេត្តាករណាផងចុះប្រហិនឯងជាស្អីដែរហ៊ានអង្វរជួគេធ្វើឲ្យបងស្រីយើងមិនបានស្នងតំណែងជាមេគ្រួសារគេសត្វតែស្លាប់ព្រះមេម្ចាស់ខ្ញុំម្ចាស់ខុសហើយអត្តពលលោកអ៊ូមានតែអ្នកជួបតទេទៅជ្រុតជ្រាបដឹងច្បាស់ពួកនាងនឹងរងទុកអំនួតខ្លួនឯងខ្ញុំស្បត់តាមអម្រាលោកជារៀងរហូតទៅពូទី2ចាត់ចង្អៀតណាស់ច្បាស់ជាមិនលើកឡើងឲ្យអ៊ូមិញទេអង្គុយចាំមើលខ្លាខាងគ្នាមានរឿងអីរាយការណ៍ប្រាប់យើងឲ្យទាន់ពេលវេលាព្រះម៉ែ យើងបានចាត់គ្នាឲ្យស្រុតដំណើរហើយទៅភ្នំជុងណានក្រុមគ្រួសារអូជួយអ្នកខ្លាំងម្នាក់ចាំអ្នកខ្លាំងមកដល់ជំងឺចម្លែកឯងច្បាស់ជាអាចព្យាបាលបានជាមិនខាតទេ លោកតាពួកអ្នកខ្លាំងដែលលោកតាថានោះភាកច្រើនសុទ្ធតែឆោបបោកតាកុំឲ្យពួកគេបាក់ប្រាប់បានណាមួយជំងឺរបស់ខ្ញុំតាឈប់បារម្ភទៅ គ្រួសារអូនៅឯជុងណាននោះជាក្រុមគ្រួសារលាក់ខ្លួនដែលចេះក្បួនសាកសិទ្ធខ្លាំងណាស់ណា លោកតាអាយុច្រើនហើយជឿជាក់ខ្លាំងលើអ្នកខ្លាំងដែលគេថានោះហើយចុះស្រាប់តាមគាត់ល្អជាងកុំឲ្យបារម្ភទាញអាចជ្រុំខាងនោះឲ្យខាត់ចោលបន្តិចមកទាញខាត់បន្តិច អឺបាទបាទ លោកមកជាអ្នកណា អ្នកកំទេចផ្ទះពេទ្យហួងជី ប្រហិនតែប៉ែតហងជីខ្លាចជាអតីតទៅហើយចាប់ពីថ្ងៃនេះទៅទីនេះជាផ្ទះប៉ែតចិនជនជាតិចិន បើចិននៅ Manchester យើងគោរពណាស់ផ្សេងទៀតកំទេចចោលទាំងអស់មើលទៅនាងមានសម្រស់គ្រាន់បើទៅយើងយកនេះធ្វើជាទាស័យទុកជីវិតឲ្យនាង ឯងមិនសមយកខ្ញុំធ្វើជាទាស័យទេ យើងជាពេទ្យនៅអូស៊ីម៉ាមានទំនុកចិត្តស្អីហ៊ានឲ្យយើងចិនជាមួយយើងផង ទីតាំងនៅក្រៅខ្នងខ្ញុំគឺជាទំនុកចិត្តខ្ញុំ មានអារម្មណ៍ថាល្អណាស់ ខ្ញុំប្រមានឯងលែងខ្ញុំព្រាមម្ចាស់របស់ខ្ញុំមិនមែនឯងអាចប៉ះពាល់បានទេត្រូវគេធ្វើបាបដល់ថ្នាក់នេះទៅហើយត្រកូលអូននោះនៅមិនព្រមចេញមកទៀតពិតជាអ្នកខ្លាំងមែន អ្នកខ្លាំងរងការប្រមាថគ្មានព្រំដែនហឹបងទុកឲ្យខ្ញុំចេញមកកែកជាក់ស្ដែងជាមនុស្សរបស់ពួកយើងមិនមែនអាចឆ្កែឆ្មាណាសត្វតែធ្វើតាមចិត្តនោះទេមិនបាច់ទេបើត្រឹមបញ្ហាប៉ុណ្ណឹងគេដោះស្រាយមិនបានទេអញ្ចឹងត្រឹមបញ្ជាក់ថាលោកតារស់ឡើងវិញអត់ពាក់ព័ន្ធនឹងគេទេអូមីងខ្ញុំហ៊ានប្រឆាំងនឹងក្រុមគ្រួសារទាំងមូលប្រថុយអនាគតរបស់ខ្ញុំល្អបំផុតលោកកុំធ្វើឲ្យខ្ញុំអស់សង្ឃឹម ម្ចាស់របស់នាងអស្ចារ្យស្អីទៅសូម្បីកញ្ចាស់ហួងជីនោះក៏មិនហ៊ាននិយាយចឹងដែរយើងដែរចាំយើងសម្លាប់ម្ចាស់នាងរួចហើយនេះគឺជារបស់យើងហើយ ឯងជប់ភ្លាមម្ចាស់ខ្ញុំមិនលើកលែងទៅឲ្យឯងទេ គាត់ដេកឆ្កែក្បឿមិនសមចិត្តទៅយើងទេតិចជីហោដែរទិស